ចឹងបានអាត្មានៅពេលដែលឃើញអឺអ្នកតាំងខ្លួនធ្វើព្រះអ្នកតាំងខ្លួនថាអ្នកមានបុណ្យអាត្មាមិនដែលចេញទៅប្រតិកម្មអីឲ្យខ្លាំងខ្លាំងដោយសារអីអាត្មាថាគាត់គ្រាន់តែជាអ្នកទទួលផលទេតែអ្នកផលិតឲ្យមនុស្សទៅជឿអញ្ចឹងគឺតាមវត្តហ្នឹងហ្មងផលិតឲ្យទៅជឿអញ្ចឹងដូចដោយកាលអ្នកតាំងខ្លួនធ្វើព្រះសិអាអីចឹងណាហើយមិនខ្វះឯអ្នកជេរអាត្មាថាកុំជេរយើងទាំងអស់គ្នាសើនាំគ្នាផលិតមនុស្សឲ្យទៅជឿអញ្ចឹងហើយទៅជឿទៅជេរពួកគាត់អូល្ងងដើរឲ្យគេជន់អត់ដេកឲ្យគេជន់អីថាអត់ទេថាយើងទាំងអស់គ្នាណាមកសហគមន៍ពុទ្ធសាសនាទាំងអស់ហ្នឹងនាំគ្នាផលិតជំនឿបែបហ្នឹងឲ្យពួកគាត់ឲ្យទៅវត្តឲ្យជឿនេះឲ្យជឿនោះឲ្យជឿនេះជឿនោះអញ្ចឹងជំនឿដែលស្វែងរកសុខពីក្រៅហ្នឹងបានដុះយ៉ាងជ្រៅនៅក្នុង memory របស់គាត់នៅក្នុងបេះដូងរបស់គាត់ដុះវាដុះឲ្យអ្នកទៅវត្តដូចអានិយាយដូចលេងផងមែនផងដូចអាពីសួរអាត្មាចុះបើអាត្មាមានគ្រួសារមិនដែរអាត្មាថាបើអាត្មាមានប្រពន្ធមានកូនអាត្មាអត់ឲ្យកូនទៅវត្តទេវត្តដូចរហងៃអាត្មាមិនឲ្យទៅនិយាយមែននិយាយមែនហ្មងចង់ណាថាឲ្យថាទៅមកត្រូវមើលសិនវត្តដែលឲ្យកូនអាត្មាទៅហ្នឹងខ្លាចខូចក្បាលកូនអាត្មាអស់នឹងកូននៅណាទេបើព្រួយឲ្យហើយហ្នឹងហើយបើទោះជាទៅត្រូវដឹកដៃកូនចនិចអត់ឲ្យកូនទៅដើរចិត្តយាយយាយនៅដុនធូបមួយយាយយាយទេអត់ទេអត់ឲ្យកូនទៅចិត្តលោកទៅស្ដាប់លោកសូត្រយកពោជ័យនឹងទេអត់ទេទៅបញ្យលកូននេះអានេះចេះបញ្យលទៅអង្គុយបញ្យលកូនមកបើមានកូនណាទៅប៉ុន្តែទៅអង្គុយបញ្យលខ្លាចកូនឆ្លងជំនឿនឹងខូចខួរក្បាលអស់ព្រោះអីបានអាត្រូវ concern អានឹងខ្លាំងព្រោះបទជនណាវាមានព្រួញគឺទិដ្ឋិស្រាប់កើតមកមានព្រួញគឺទិដ្ឋិស្រាប់អញ្ចឹងវាជាប់ណាស់នៅពេលដែលគេបញ្យល់ឲ្យបានសុខអញ្ចេះបានសុខអញ្ចេះវាជាប់ណាស់មិនបាច់តែរឿងជំនឿផ្នែកសាសនាទេសូម្បីតែរឿងរស់ស៊ីក៏ដោយឲ្យតែគេថាដាក់តិចបានច្រើនមនុស្សឆាប់ទៅណាឆាប់ចាញ់បោកគេណាព្រោះវាមានអីវាមានអាលោភលន់នៅក្នុងចិត្តហ្នឹងឃើញទេដូចគេបរៀនជោគជ័យអញ្ចឹងទីបំផុតជោគស្អីជាពាក់ធនាគារគ្រប់តែគ្នាព្រោះអីព្រោះគេនិយាយវាស្រួលហ្នឹងឧទាហរណ៍ថាដាក់ដើមទុន1000អាត្មាលើក្មេងណានិយាយម្នាក់រឿងរៀនជោគជ័យគេហ្នឹងហ្នឹងហើយត្រូវរកសមាជិកហើយកាលណារកសញ្ញាសមាជិកបានហើយបង់អា1000ដំបូងដល់ខែ1000ទៀតហើយគ្នាព្រោះសមាជិកអត់បានទីហោះដូចអ្នកខ្លះទៅមកពីស្រែមានម៉ូតូមួយឮគេថាអាហ្នឹងឆាប់មានអាហ្នឹងឆាប់មានលក់ម៉ូតូដល់លក់ម៉ូតូខ្លួនឯងវាខ្វះអាគេហៅ brand សម្រាប់ទៅកុហកគេបន្តហ្នឹងខំខោអោមអៅទៅរកសមាជិកឯណាបានអស់ម៉ូតូទៅផ្ទះវិញអត់មានអីទៅវិញឃើញទេងាយចង់បានអាងាយចង់បានអាងាយសបោណាស់អាហ្នឹងគេហៅថាក្បួនរ៉ូស៊ីបែបពីរ៉ាមីតណាវាមានតែអាខាងលើទេអាកូនចៅខាងក្រោមនឹងអត់មានទេហើយអាក្បួនរ៉ូស៊ីបែបពីរ៉ាមីតនេះគេបង្កើតសម្រាប់តែរលាយនៅទីបំផុតទេព្រោះនៅពេលដែលវាដើរសមាជិកច្រើនទៅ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 វានឹងអស់សមាជិកទៅត្រូវចូលអញ្ចឹងខាងលើគេដកដល់ខាងលើដកអ្នករងគ្រោះអ្នកក្រោមក្បួនពីរ៉ាមីតហ្នឹងវិញ brand អញ្ចឹងអាមេធំជាងគេមានជាងគេបន្ទាប់មកអ្នកស៊ីបន្តបន្ទាប់មកអ្នកស៊ីបន្តគ្រោះជាងគេគឺក្រោមអញ្ចឹងហើយគេបង្កើតអាហ្នឹងហើយដួលហើយគេទៅបង្កើតមួយទៀតដួលហើយគេទៅបង្កើតមួយទៀតអញ្ចឹងអ្នកបង្កើតគេមិនដែលខាតទេខាតគឺអ្នកសមាជិកដែលជឿអត់ដឹងអីនោះចង់និយាយពី business ណាដឹងតាគឺលោកម្ចាស់កណាសបោអាកម្មវិធីពីរ៉ាមីតដែលលោកម្ចាស់គ្រូក្នុងសង្គមខ្មែរស្រុកថ្ងៃហ្នឹងរីករាលដាលមកពីប្រទេសគេផ្សេងផ្សេងមកក៏ឥឡូវនេះស្រុកខ្មែរក៏សបោដែរខាងអចលនទ្រព្យខាងស្អីស្អីហ្នឹងដីធ្លីឬក៏ផលិតផលអីផ្សេងផ្សេងហ្នឹងគឺរបៀបទីផ្សារគឺអញ្ចឹងឯងលោកម្ចាស់ហើយខ្មែរយើងហ្នឹងក៏ចូលរួមរស់ស៊ីខាងចឹងចឹងច្រើនណាជាពិសេសពលករអីធ្វើការនៅថៃនៅកូរ៉េទៅច្រើនណាលោកចង់មានតាមគេហ្នឹងហើយពីព្រោះអានៅក្នុងទឹកថែហ្នឹងចឹងដែរមិនបានអាហ្នឹងវាឆាប់ចាញ់បោកគេម៉េះវាឃើញតែដុំលុយឃើញបានងាយហ្នឹងហើយ អហើយរឿងជំនឿអីទិដ្ឋិអីផ្សេងផ្សេងមិនបើវាជាប់ងាយលះយើងទៅមើលមើលទិដ្ឋិដែលកើតមួយទោសៈទេអត់ទេមិច្ឆាទិដ្ឋិកើតមួយអី លោភៈលោកចា ត្រូវឃើញវាស្អាតទេ ណា នៅពេលដែលជឿហ្នឹងគឺមានខ្លួននៅនឹងឃើញទេនៅពេលដែលខ្លួននៅនឹងខ្លួនបានសុខខ្លួនសង្ឃឹមសុខតែយើងមិនចេះតែធ្វើហ្នឹងហើយបន្ទោសវាមិនកើតណាបន្ទោសវាមិនកើតទេដោយសារវាស្អិតដោយសារទិដ្ឋិហ្នឹងញៀនបរិយស្មានថាមិនមែនជារឿងញៀនខ្លាំងទេតែទិដ្ឋិនេះញៀនខ្លាំងងាយទេងាយទេងាយទេ ដូចស្រាអីចង់លះអីអត់សូវពិបាកដោយអាញៀនទិដ្ឋិនឹងមែនតែលោកចាស់គ្រឹះ ត្រូវហើយ ណានៅតែជុំអ្នកផឹកអត់ចង់ផឹកស្រេចលើយើងទៅអាហ្នឹងសំខាន់យើងព្យាយាមប្រាប់គេទៅឲ្យតែយើងយល់ខ្លួនឯង ចុះពុទ្ធមានថាស្រាជាគ្រឿងរារាំងមកឲ្យឃើញមគ្គផលណាទិដ្ឋិតាហ្នឹងហើយបើនិយាយពីគ្រឿងអាខាងក្រៅនិយាយពីគ្រឿងពុលក៏ដោយគ្រឿងអីក៏ដោយគ្មានគ្រឿងស្អីមួយមករារាំងមគ្គផលទេស្រាក៏ដោយអាភៀនក៏ដោយស្អីក៏ដោយអត់មានស្អីមករារាំងមគ្គផលទេដូចសម្លាញ់របស់វិសាខាឃើញសម្រេចគុណធម៌ស្រាមនៅពេញពោះអសន្តតិមហាមាត្រពងសវឹងហ្នឹងអីនាងរំថ្វាយហ្នឹងងាប់ទៅក៏កើតទុកទៅជួបព្រះអង្គមុខនៅក្រហមឡើយនៅសវឹងស្រាឡើយសម្ដែងទៅសម្រេចមគ្គផលបាត់របស់និយាយរួមថារបស់ខាងក្រៅណាក៏មិនរារាំងមគ្គផលដែរតែទិដ្ឋិតែមួយគត់នៅខាងក្នុងនេះអមិច្ឆាទិដ្ឋិតែមួយគត់គឺរាំងខ្ទាស់អញ្ចឹងបាននៅក្នុងអរិយមគ្គសម្មាទិដ្ឋិមុនគេអញ្ចឹងបើមិច្ឆាទិដ្ឋិហើយវាទៅផ្លូវផ្សេងអញ្ចឹងបានបើយើងមិនទាន់យល់លំអនៃកុសលធម៌ទេយើងមិនឃើញទោសថាមិច្ឆាទិដ្ឋិហ្នឹងជាទោសកម្រិតណាទេយើងមិនដឹងទេអញ្ចឹងបាននៅក្នុងទោសដែលធ្ងន់បំផុតណានិយតមិច្ឆាទិដ្ឋិធ្ងន់ជាងអនន្តរិយកម្មទៀតហ្នឹងហើយធ្ងន់ណាហើយដោយព្រះអង្គសម្ដែងហ្នឹងវាមិនបាច់ទៅសួរថាហេតុអីទេព្រះអង្គថាបើទិដ្ឋិហ្នឹងវាខុសគ្នាហើយនៅចិត្តគ្នាដូចជើងមេឃម្នាក់មិនយល់ពីគ្នាទេប្តីប្រពន្ធនឹងក៏ដោយនៅមួយគ្នារាល់ថ្ងៃមិនយល់គ្នាទេមិនយល់គ្នាដាច់ខាតឃើញសម័យពុទ្ធកាលប្រពន្ធខ្លះអរិយបុគ្គលប្តីបឋុជនសួរថាប្តីដែលយល់ពីប្រពន្ធម្ដងឯងមិនយល់ដាច់ខាតប៉ះបានតកាយតែយល់ពីកម្រិតចិត្តប្រពន្ធឯងអត់ទេអត់ដាច់ខាតអាត្មាឃើញទាំងប្តីប្រពន្ធមករៀនដូចបងស៊ីនេងបងភាអីចឹងអាអាត្មាថ្ងៃក្រោយនឹងបានចឹងដែរអត់ជាគិតចឹងដែរ អារឿងទិដ្ឋិនឹងពិបាកមែនលោកម្ចាស់ខ្ញុំកណាមានប្អូនពីរនាក់ប្អូនមួយនោះប្រពន្ធគ្រោះហងស៊ុយបាត់ហើយនិយាយអត់ចាញ់ហ្មងដឹងថាម៉េចនិយាយអត់កើនហ្មងបញ្យលវាបញ្យលយើងវិញណាលោកម្ចាស់ ត្រូវដូចអាត្មាធ្លាប់ទៅស្រុកជីដូនដែលធ្លាប់ប្រគេនចង្ហាន់មកតាំងពីនៅសាមណេរអាត្មាគិតទៅនិយាយធម៌ឲ្យគាត់ស្ដាប់ទៅដល់គាត់និយាយធម៌ឲ្យអាត្មាស្ដាប់មុនគាត់ទៅអើយលោកចៅអើយកណាជួបព្រះហើយជួបព្រះឯណាហើយព្រះនៅតួរាជាព្រះគាត់ចប់បាត់ហ្នឹងដល់ចឹងអាត្មាមានអង្គុយស្ដាប់គាត់វិញមែនតាមានន័យថាផ្កាប់ក្អមហ្នឹងផ្កាប់ចឹងណាយើងមានទឹកហ្មងទៅចាក់ឲ្យគាត់ណាប៉ុន្តែក្អមហ្នឹងវាផ្កាប់បាត់ណាធ្វើម៉េចទុកទៅចាប់ទឹកកពុបចោលទេអត់ប្រយោជន៍ហ្នឹងចឹងឯងឃើញទេជាដូនផងជាញាតដែលជាបរិស័ទហើយយើងមានចិត្តអនុគ្រោះគាត់ចង់ទៅបញ្យលទៅដល់អង្គុយចិត្តគ្នាដោយនឹករលឹកអូខេគ្រាន់តែសម្ព័ន្ធភាពនឹកគ្នាបានតែការយល់នេះចូលគ្នាអត់កើត អត់ ប៉ុ កើត ន្តែនៅតែរាប់អានធម្មតាចឹងមានស្អីទេធម្មតានៅតែជាដូននៅតែអីចឹងតែមិនដឹងធ្វើម៉េចទេ ណែនាំអីបានលោកម្ចាស់ណែនាំរឿងនឹងមួយណែនាំមិនបានតែមក ណែនាំអត់ចាញ់ ណារឿងនេះមិនមែនជារឿងណែនាំបានទេបើត្រឹមតែចរិយាសម្បត្តិរបៀបរបបគេណែនាំបានតែរឿងទិដ្ឋិពាក់ព័ន្ធនឹងការបញ្យលវាពាក់ព័ន្ធពីការយល់អញ្ចឹងណាបើណែនាំថាត្រូវទៅធ្វើម៉េចអារបៀបដែលគេឲ្យធ្វើម៉េចអានឹងណែនាំបាន ណា គេហៅទៅជួបស្ដេចធ្វើម៉េចទៅជួបលោកធ្វើម៉េចជួបចាស់ធ្វើម៉េចអារបៀបអញ្ចឹងគេណែនាំបានពីព្រោះអីព្រោះវាមិនមែនជារឿងរាល់ថ្ងៃទេគេធ្វើមួយផ្លេតឃើញទេក៏មិនមែនជាការយល់ដែរអានឹងមិនមែនជាការយល់ទេទីហោថាឥឡូវយើងទៅសម្ភាសត្រូវធ្វើម៉េចត្រូវធ្វើអីមុនអានឹងគេណែនាំបានប៉ុន្តែបើពាក់ព័ន្ធនឹងយល់វាជាជីវិតវាជារឿងរាល់ថ្ងៃវាជាគំនិតរាល់ថ្ងៃវាទល់តែពន្យល់វាទល់តែយល់អានឹងអត់ធ្វើទេពាក់ព័ន្ធនឹងយល់អត់ធ្វើទេឃើញទេអត់ pretend ទេ អីនិយាយទៅសួរតាំងដែលរៀនធម៌យូរសួរលោកគ្រូមើលមានយន់ដែលរកស៊ីមានទាំងចិត្តតាមានតាលោកគ្រូបរៀនតាថាឲ្យខំទៅប្រឹងណាចប់ហើយមិន ប៉ុន្តែវាបានរឿងទាំងអស់នឹងឯងដែលអាត្មាអាចយកមកជាឧទាហរណ៍បញ្ជាក់មេរៀនមួយថាទិដ្ឋិកតសម្បយុត្តតាំងនឹងមានន័យថាម៉េចបើសិនបើនៅក្នុងស្រុកនឹងជាអរិយបុគ្គលទាំងអស់ទិដ្ឋិកតសម្បយុត្តតាំងមិនដឹងទៅរើសឧទាហរណ៍មកពីណាទេមែនទេ ណា ហ្នឹងហើយមានអញ្ចឹងដូច្នេះអឺនៅពេលដែលឃើញអញ្ចឹងវាអត់តន់យ៉ាងម៉េចទេយើងក៏មិនតន់រួចខ្លួនដែរប្រាប់ខ្លួនឯងថាយើងក៏អត់តន់រួចខ្លួនពីរឿងហ្នឹងដែរអ្នកដែលមិនតន់ដឹងទាំងគេទាំងយើងគឺនៅដើរលើស្នួរដូចគ្នាអ្នកដែលមិនតន់ដឹងគ្រាន់តែមិនបានដឹងថាខ្លួនដើរនៅលើស្នួរមួយដ៏គ្រោះថ្នាក់គ្រាន់អត់បានដឹងអញ្ចឹងតែយើងដឹងនេះគ្រាន់ដឹងថាកំពុងដើរនៅលើស្នួរមួយដ៏គ្រោះថ្នាក់ប៉ុន្តែឱកាសធ្លាក់អាចនៅមានដូចគ្នា ណាតែខ្ញុំកណាក៏អត់ដែលខឹងប្អូនដែរព្រោះកាលពីមុនខ្លួនឯងក៏អញ្ចឹងដែរដូចចង់ខ្លាំងជាងប្អូនផងដល់ពេលមិនដឹងយ៉ាងម៉េចបានខ្លួនឯងរួចចេញមកបានខ្ញុំកណាដឹងដែរ ឃើញធ្វើការពីវិច័យហ៎ ណាដូចអត់ដឹងថាខ្លួនឯងយ៉ាងម៉េចបានមានបុណ្យបានរួចចេញមកបានកុំអីនៅវែងនឹងឯង ត្រូវហើយគ្រប់យ៉ាងកើតពីបច្ច័យមិនកើតពីការធ្វើទេពួកគាត់មិនមែនធ្វើឲ្យខ្លួនឯងទេបើយើងនាំគ្នាទៅខឹងពួកគាត់យើងក៏ល្ងងដែរអញ្ចឹងទៅមើលងាយពួកគាត់យើងក៏ល្ងងដែរណា បានត្រឹមតែណាត់ហើយនឹងចេះតែ send clip ស្អីដែលតាក់ទងរឿងទិដ្ឋិស្អីស្អីដែលលោកម្ចាស់សំដែងនឹងឲ្យក្រែងថ្ងៃណាមួយបានរួចផុតដូចខ្ញុំកណាដែរបើបានស្ដាប់ដែរមិនដឹងយ៉ាងម៉េច អឺយើងក៏មិនតាន់រួចមែនទែនដែរគ្រាន់តែដឹង នឹងគ្រាន់ដឹងដឹងតិចតិចនឹងគ្រាន់បើបន្តិច អឺស្រួលមិនស្រួលថ្ងៃណាបាត់ខ្លួនទៀត បាត់ខ្លួនអាចទៅគ្រូធំឲ្យចាប់បដា អញ្ចឹងបានថាហ្នឹង